សូមជូនចំណាបមានចំណងជើងថារៀនចាំចេះធ្វើតាមសូត្រចាំបាយបោះតែឥតយល់សោះតើបានផលអ្វីដូចជាមនុស្សខ្វាក់ឡើងជីកក្របីតែកម្មអប្រៃក្របីខ្វាក់ដែរចេះតែដើរទៅឥតមានគោលដៅឥតដឹងទិសទេទោះភ្លឺងងឹតក៏ឥតព្រួលប្រែដូច្នេះត្រូវតែចាំចេះធ្វើតាមទី2សមុទ្រធំណាស់វោះបានដែរតែគុណអ្នកម៉ែមិនអាចស្មានធំច្រើនវែងធ្ងន់ពុនប្រមាណកូនអន់ទុនប្រាងក៏រកគុណកូនចៅសោយសោកនឹកអ្នកម៉ែគូជួបឆ្នាំខែម៉ែអស់បច្ចុប្បន្នកូនចៅញាតិមិត្តរួមធ្វើបុណ្យសូមឲ្យព្រះគុណអសប្បាយឃើញរូបថតម៉ែកូនផ្លាំងផ្លឹកនឹកអើយសែននឹកទឹកភ្នែកខ្ចាយនឹកឃើញរឿងរ៉ាវផងទាំងឡាយមុនពេលអ្នកម្ដាយលាលោកាអនុសាវរីយ៍ទាំងថ្មីចាស់កូនឃើញយ៉ាងច្បាស់ក្នុងទីលាមេត្តាករណាកូនគ្រប់គ្រាថែទាំការពាររុញរកត្រើយអ្វីអ្វីហាក់ដូចឥតប្រែប្រួលបាត់តែអ្នកម៉ែទៅណាហើយកូនចៅទុកធំងុំឥតបោយម្ចាស់អើយសូមមកទីនេះណាទទួលកុសលពីទយទានដែលកូនចៅមានចិត្តជ្រះថ្លាសាងស្ពានរំដោះអស់ទុក្ខាដល់បរមសុខានិព្វានហោងទី3ទឹកចិត្តអ្នកម៉ែទឹកចិត្តអ្នកម៉ែដោយទឹកអំរិតត្រោយត្រោអនិតដិតដោយមេត្តាសុឆានតែល្អផ្សំនឹងករណាចិត្តល្អជាថ្លាដោយបរមីថាគុណធម៌អ្នកម៉ែកូនចាំជាច្បាស់គិតកូនចៅណា
ឥតដែលភ្លេចទេអ្នកម៉ែនៅណាស់ពងរ៉ាក្មេលហារាល់ថ្ងៃឆ្នាំខែចិត្តចៅនឹងកូនកូនចៅហាក់គុំវង្គុំវាន់ទីព្រមទាំងវិញមាញាតិមិត្តបងប្អូនធ្វើបុណ្យជូនម៉ែជាបច្ច័យបួនម៉ែសូមរួចខ្លួនអនិមោទនាសូមបុណ្យពួកតាជាផលនាំមកម៉ែចាហត់ទុកសុខតាមរមណីខ្សែមខ្សាន្តសួស្តីសិរីវឌ្ឍនាស្រាស្រារោគាថយថប់កង្វល់សូមបុណ្យកុសលផ្ដល់ជូនអ្នកម៉ែសូមបានជួបតែសុភមង្គលស្ងប់ចិត្តស្ងប់កាយសុក្រិតនិមលសូមបានឃើញយល់រូបធម៌អមតៈសូមបុណ្យកុសលផ្ដល់រត់តេជះជូនម៉ែឃើញច្បាស់នៅព្រះត្រៃលក្ខណ៍អស់ឧបាទានគ្មានជាប់ចំពាក់ដើរចូលផ្លូវមគ្គឆ្លងវត្តប្រសង្ខាសូមបុណ្យកុសលផ្ដល់ពុទ្ធពរជ័យដល់ញាតិប្រុសស្រីបងប្អូនមីងមាលជួបតែគុណបុណ្យគ្រប់ពេលវេលាសុខដុមរមនាតរៀងទៅអើយសូមអនុមោទនានិងសូមអរគុណ